ពីប្រកួតកីឡាអុកចត្រង្គចូលរួមអបអរសាទរការអង្គរសក្រាឆ្នាំ2025ក្រោមប្រធានបទញញឹម ជើញឲ្យមានរដ្ឋភូមិនេះជាមួយខ្ញុំចង់ឲ្យខេត្តរបស់យើងអ៊ូអទីពីរខ្ញុំចង់ឲ្យខេត្តរបស់យើងមានសកម្មភាពជាប្រចាំហើយជាខ្សែបាក់របស់យ៉ាងតាមតែ ការណែនាំនៅទីឧស្សាហ៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាវរដីឲ្យបង្កើតនៅកម្មវិធីកោសង្ក្រាននេះវិញហើយយើង ប្រភេទកីឡាប្រាបញ្ញាបាទនៅលើតបការរបស់ខ្ញុំមកជំនាញឯកសារនៅខ្ញុំតែតែខាងសហព័ន្ធគឺចំឲ្យក៏មាន3កម្រិតអាកម្រិតអាថ្លៃបំផុតនៅអាកណ្ដាលខ្ញុំថា អើនេះមិនមែននេះមិនមែនអានេះទៅទៅឈ្នះហើយអត់មានយកទៅទេបើតែណាឈ្នះ ដែលមានមេចំនួន2ហើយទម្លាក់កូនទៅលើក្តារ អូអរដាក់សម្ដីអស់អត់ចេះទាំងអស់តែរៀបចំអត់ចេះខ្ញុំដែរ ការអត់មកកូវីដនឹងជាប់បាត់អស់សេរី3នាក់ អូនេះអត់សាយមកណាថ្ងៃនោះនេះអត់សាយដែរ ចូលឆ្នាំកន្លងទៅដែលមានការជួយជ្រោមជ្រែងពីសហព័ន្ធកីឡាអុកអន្តរជាតិថ្នាក់ទេបង បាទខ្ញុំបាទសូមយកឱកាសនេះដើម្បីជម្រាបជូនបងប្អូនក្រុមការងារបច្ចេកទេសនិងការ live សម្រាប់តាមក្នុងថ្ងៃនេះដែរគឺឯកឧត្តម ដែលបានបន្តនៅការសម្រួលនៅការរៀបចំដោយមានឧបភាសាប្រជុំព្រេងបុរាណដូចជារឿងរៀងគេរឿងកាកីរឿងគុណជ័យជាដើម។